ព្រោះទូបោកនេះឥឡូវកំពុងតែតេស្តវាណាមានបញ្ហា LE អញ្ចឹងទឹកវាទាញចេញហើយតាក់ទងមួយលេតិចទឹកចេញណាឡើងទីវា14ណាចឹងនាទីធ្លាក់ដល់ត្រឹម10វាចាប់ដើមវិលធំណាចាប់ដើមចូលទី9បានវាវិលធំខ្លាំងទីធ្លាក់ទី10ហើយចឹងមើលដើរដែរអត់ចឹងធំវាចាប់ដើមវិលចឹងការជួសជុលយើងជោគជ័យហើយបញ្ហា LE តើតើមួយការជួសជុលទូបោកទ្វារពីលើពួក LG ណាបើយើងយកពីប្រព័ន្ធ system វាប្រព័ន្ធភ្លើងប្លុកណាធ្វើការងារមិនក្នុងការយើងជួសជុលវាមិនពិបាកទេស្រួលជួសជុលណាហើយរាល់ការជួសជុលមិនសុទ្ធតែជោគជ័យទេបើបញ្ហាវាខូច CPU ហើយគឺយើងជួសជុលអត់កើតទេបើមាន CPU មួយទឹកយើងអាចជួសបានអញ្ចឹងណាហើយតាក់ទងមួយ CPU វិញដល់យើងជំនាញយើងដោះដូរដែរអាខ្សែវាជើងវាល្អិតស្មើជាប់គ្នាអញ្ចឹងដល់យើងមានជំនាញដែរដោះហើយប្រកាសថាយើងដាក់ទៅវាល្អទេអញ្ចឹងការជួសជុលនេះជោគជ័យបញ្ហា LE ហើយបតនេះគឺជាងកាត់ផ្ញើជួសជុលកាត់បញ្ហាដូរ IC IBM 3 4ក្របអី3ក្របចឹងថាវាអត់ដើរណាអញ្ចឹងមកដល់ដៃខ្ញុំឥឡូវជួសជុលជោគជ័យហើយបញ្ហា LE។